អាហារូបករណ៍ថ្នាក់ឧត្តមសិក្សានៅសាកលវិទ្យាល័យមហាសារៈខំនៃព្រះរាជាណាចក្រថៃឆ្នាំសិក្សា2024-2025 ក្រសួងអប់រំយុវជននិងកីឡាប្រកាសពីការប្រឡងអាហារូបករណ៍ថ្នាក់ឧត្តមសិក្សានៅសាកលវិទ្យាល័យមហាសារៈខំនៃព្រះរាជាណាចក្រថៃចំនួន 14 កន្លែងសម្រាប់ឆ្នាំសិក្សា 2024-2025 អាហារូបករណ៍នឹងផ្តល់ជូនកន្លែងស្នាក់នៅនិងប្រាក់អាហារូបករណ៍ប្រចាំខែចំពោះបេក្ខជនជាលាភីអាហារូបករណ៍ អាហារូបករណ៍ផ្តល់ជូនសម្រាប់ថ្នាក់បរិញ្ញាបត្រចំនួន10កន្លែងសិក្សាលើមុខជំនាញ Bachelor of Education 2 កន្លែង Bachelor of Engineer 2 កន្លែង Bachelor of Business Administration 2 កន្លែង Bachelor of Tourism and Hotel Management 1 កន្លែង Bachelor of Music 1 កន្លែង Bachelor of Law 1 កន្លែង និង Bachelor of Fine Applied Art and Culture Science 1 កន្លែង សម្រាប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់សិក្សាលើ Master of Education 1 កន្លែង Master of Music 1 កន្លែង Master of Tourism and Hotel Management 1 កន្លែង និងថ្នាក់បណ្ឌិតចំនួន 1 កន្លែងលើជំនាញ Education លក្ខខណ្ឌនៃការចុះឈ្មោះបេក្ខជនទាំងពីរភេទត្រូវមានសញ្ជាតិខ្មែរមានសញ្ញាបត្រមធ្យមសិក្ષាតរយៈភូមិសម្រាប់ថ្នាក់បរិញ្ញាបត្រមានសញ្ញាបត្របរិញ្ញាបត្រសម្រាប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងមានសញ្ញាបត្រជាន់ខ្ពស់សម្រាប់ថ្នាក់បណ្ឌិតជាមួយគ្នានេះបេក្ខជនត្រូវមានចំណេះដឹងភាសាអង់គ្លេសឬភាសាថៃនិងមានសុខភាពល្អទាំងកាយសម្បទានិងសតិបញ្ញា បេក្ខជនដែលមានចំណាប់អារម្មណ៍នៅក្នុងការដាក់ពាក្យសុំជាប់ជាមួយឯកសារត្រូវបំពេញដូចជាបង្កាន់ដៃទទួលពាក្យប្រឡងមួយច្បាប់ពាក្យសុំអាហារូបករណ៍មួយច្បាប់ជីវប្រវត្តិសង្ខេបមួយច្បាប់កិច្ចសន្យាមួយច្បាប់រូបថត4គុណ6៤សន្លឹកផ្ទៃខាងក្រោយពណ៌សថតថ្មី សម្រាប់សញ្ញាបត្រមធ្យមសិក្សាតរយៈភូមិឬសញ្ញាបត្រមានតម្លៃសមមូលច្បាប់ថតចម្លងមួយច្បាប់សញ្ញាបត្របរិញ្ញាបត្ររឺសញ្ញាបត្រមានតម្លៃសមមូលច្បាប់ថតចម្លងមួយច្បាប់និងសញ្ញាបត្រជាន់ខ្ពស់ឬសញ្ញាបត្រមានតម្លៃសមមូលច្បាប់ថតចម្លងមួយច្បាប់ដែលភ្ជាប់សញ្ញាបត្រច្បាប់ដើមទៅជាមួយដើម្បីផ្ទៀងផ្ទាត់ជាមួយគ្នានេះសូមភ្ជាប់ជាមួយលិខិតបញ្ជាក់ពីគ្រឹះស្ថានសិក្សាឬប័ណ្ណសម្គាល់ខ
23KEKAEYL សម្រាប់ព័ត៌មានបន្ថែមអាចទំនាក់ទំនងទៅកាន់023 210 553ឬ0989 929 789ចាប់ទទួលពាក្យពីថ្ងៃផ្សាយដំណឹងរហូតដល់ថ្ងៃទី12ខែមករាឆ្នាំ2024ដោយការប្រឡងនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2024